សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃប្រហោះទី4ខែឧសភាឆ្នាំ2017នេះខ្ញុំស៊ូពេជ្រចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពោជិននឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះពួកបេក្ខជនប្រធានាធិបតីបារាំងមានគម្រោងតទល់គ្នានៅក្នុងការជជែកដេញដោលសម្រាប់ការបោះឆ្នោតជ្រើសរើសប្រធានាធិបតីប្រទេសចិនអំពាវនាវឲ្យទប់ចិត្តនៅអុកទ្វីបកូរ៉េលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំជួបជាមួយមេដឹកនាំប៉ាឡេស្ទីននៅសេតាវីមានក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានបទសម្ភាសន៍រវាងលោកម៉ែនកឹមសេងនៃ VOA ជាមួយលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិអំពីបេសកកម្មរបស់លោកនៅក្នុងរដ្ឋធានី Washington និងនៅតាមបណ្ដារដ្ឋនានាដែលលោកជួបជាមួយនឹងអ្នកគាំទ្រលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនចាសសូមអញ្ជើញលោកពូជីនអរគុណចិនតាលោកស្រីឡាប៉ែននិងលោកអេម៉ានុយអែលម៉ាក្រុនបេក្ខជនប្រធានាធិបតីនៃប្រទេសបារាំងមានគម្រោងតទល់គ្នាមួយទល់នឹងមួយនៅក្នុងការជជែកដេញដោលផ្សាយបន្តផ្ទាល់តាមទូរទស្សន៍ដែលមានរយៈពេល2ម៉ោងដែលជាការជជែកដេញដោលដែលបានគ្រោងធ្វើឡើងនៅក្នុងការបោះឆ្នោតប្រធានាធិបតីជុំទី2ការជជែកដេញដោលរវាងលោកស្រីឡាប៉ែនបេក្ខជនស្ដាំនិយមហើយនឹងគូប្រកួតប្រជែងរបស់លោកស្រីគឺលោកម៉ាក្រុនបេក្ខជនកណ្ដាលនិយមកំពុងលេចចេញរូបរាងឡើងជាយុទ្ធនាការឃោសនាបោះឆ្នោតដោះក្តៅកគុកនៅពេលដែលបេក្ខជនទាំងពីរប៉ុនប៉ងស្វែងរកការគាំទ្រពីពួកអ្នកបោះឆ្នោតដែលមិនទាន់សម្រេចចិត្តប្រហែល 18% លោកម៉ាក្រុនកំពុងនាំមុខលោកស្រីឡាប៉ែនយ៉ាងខ្លាំងនៅក្នុងការស្ទង់មតិថ្មីបើការនាំមុខរបស់លោកបានរួមតូចចាប់តាំងពីការបោះឆ្នោតជុំទី1នៅថ្ងៃទី23ខែមេសាមកក៏ដោយការស្ទង់មតិបានបង្ហាញថាលោកម៉ាក្រុនបានទទួលការគាំទ្រចំនួន 60% ហើយលោកស្រីឡាប៉ែនបានទទួលការគាំទ្រ 40% ដែលលោកម៉ាក្រុនបាននាំមុខលោកស្រីឡាប៉ែនថ្មីបើការនាំមុខនេះបានរួមតូចប្រហែល 3% ពិន្ទុក្នុងរយៈពេល10ថ្ងៃនេះក៏ដោយការជជែកដេញដោលនយោបាយនេះនឹងត្រូវផ្សាយផ្ទាល់ទៅកាន់ពួកអ្នកមើលប្រហែល20លាននាក់តាមស្ថានីយ៍ទូរទស្សន៍ធំពីររបស់បារាំងនឹងត្រូវគេចាត់ទុកថាជាការប្រកួតរវាងបេក្ខជនទាំងពីរដែលមិនបានជជែកដេញដោលតល់មុខគ្នាខ្លឹមសារសំខាន់ៗនៃយុទ្ធនាការឃោសនាបោះឆ្នោតនេះត្រូវគេរំពឹងថានឹងរួមមានអត្រាការគ្មានការងារធ្វើខ្ពស់បញ្ហាអន្តរប្រទេសនិងសន្តិសុខរបស់បារាំងដែលទំនងនឹងខ្លាយជាប្រធានបទដ៏សំខាន់មួយនៅពេលដែលបារាំងស្ថិតនៅក្នុងស្ថានភាពគ្រាអាសន្ននៅពេលបច្ចុប្បន្ននេះដោយសារការវាយប្រហារភេរវកម្មម្ដងហើយម្ដងទៀតប្រទេសចិនកំពុងអំពាវនាវឲ្យទប់ចិត្តនៅក្នុងភាពមិនចាញ់មិនឈ្នះលើកម្មវិធីនុយក្លេអ៊ែរនិងកំជួចមីស៊ីលរបស់ប្រទេសកូរ៉េខាងជើងមួយថ្ងៃបន្ទាប់ពីកូរ៉េខាងជើងបានត្អូញត្អែរថាសហរដ្ឋអាមេរិកកំពុងរុញតំបន់នេះឲ្យខិតចូលកាន់តែជិតទៅនឹងសង្គ្រាមនុយក្លេអ៊ែរនៅក្នុងការនិយាយតាមទូរស័ព្ទកាលពីថ្ងៃពុធជាមួយប្រធានាធិបតីហ្វីលីពីនរ៉ូឌីហ្គោ ឌូទេតេប្រធានាធិបតីចិនស៊ីជីងពីងបានជំរុញឲ្យភាគីទាំងអស់នៅក្នុងភាពមិនចាញ់មិនឈ្នះនោះប្រើប្រាស់នូវភាពអត់ធ្មត់ឲ្យវិលត្រឡប់ទៅកាន់តុចរចាតាមលទ្ធភាពដែលអាចធ្វើបាននេះតាមសេចក្តីរាយការណ៍របស់វិសុរដ្ឋចិននៅក្នុងសន្និសីទកសែតប្រចាំថ្ងៃលោកចេងសួងអ្នកនាំពាក្យក្រសួងការបរទេសចិននិយាយថាជាថ្មីម្ដងទៀតយើងជំរុញឲ្យភាគីពាក់ព័ន្ធទាំងអស់រក្សាការស្ងប់ស្ងាត់ហើយនឹងអនុវត្តនូវភាពអត់ធ្មត់បញ្ឈប់ការរោគរឿងគ្នាទៅវិញទៅមកហើយនឹងខិតខំធ្វើការដើម្បីបង្កើតបរិយាកាសមួយសម្រាប់គ្រប់ភាគីទាំងអស់ធ្វើការតាក់ទងនិងសន្ទនាគ្នាកូរ៉េខាងជើងបាននិយាយការពីថ្ងៃអង្គារថាសមយុទ្ធយោធានៅក្នុងតំបន់នោះដោយសហរដ្ឋអាមេរិកហើយនឹងសម្ព័ន្ធមិត្តបានបង្កើនការបង្កហេតុខាងយោធាដែលកំពុងជំរុញស្ថានភាពនៅលើអូទ្វីបកូរ៉េឲ្យខិតជិតទៅនឹងសង្គ្រាមនុយក្លេអ៊ែរ
សហរដ្ឋអាមេរិកកាលពីពេលថ្មីៗនេះបានបញ្ជូននាវាផ្ទុកយន្តហោះទៅកាន់ផ្ទៃទឹកកូរ៉េនៅក្នុងការបង្ហាញកម្លាំងមួយទៀតយន្តហោះទម្លាក់គ្រាប់បែកពីរគ្រឿងរបស់សហរដ្ឋអាមេរិកនៅសប្តាហ៍នេះបានចូលរួមជាមួយយន្តហោះចម្បាំងរបស់កូរ៉េខាងត្បូងនិងជប៉ុននៅក្នុងសមយុទ្ធហ្វឹកហាត់នៅក្នុងតំបន់ លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងលោកម៉ាមូតអាប់បាសមេដឹកនាំប៉ាឡេស្ទីនបានសន្យាកាលពីថ្ងៃពុធនៅសេតាវិមានថានឹងព្យាយាមធ្វើឲ្យសម្រេចខាងការទូតដើម្បីសន្តិភាពនៅក្នុងតំបន់មជ្ឈិមបូព៌ាលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានមានប្រសាសន៍ថាប៉ាឡេស្ទីននិងអ៊ីស្រាអែលត្រូវតែធ្វើការជាមួយគ្នាដើម្បីឈោងដល់កិច្ចព្រមព្រៀងមួយលោកប្រធានាធិបតីត្រាំបានមានប្រសាសន៍ទៀតថា ខ្ញុំចង់ធ្វើជាអ្នកសម្របសម្រួលមួយឬអាជ្ញាកណ្ដាលមួយហើយយើងត្រូវតែធ្វើការងារនេះឲ្យបានសម្រេចជោគជ័យលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំក៏មានប្រសាសន៍ដែរថាក្នុងមួយជីវិតរបស់លោកលោកបានឮថាកិច្ចព្រមព្រៀងដែលប្រហែលពិបាកធ្វើបំផុតគឺកិច្ចព្រមព្រៀងរវាងប៉ាឡេស្ទីនហើយនិងអ៊ីស្រាអែលដោយឈរទន្ទឹមគ្នាជាមួយប្រធានាធិបតីសហរដ្ឋអាមេរិកនៅក្នុងបន្ទប់រ៉ូសវែលដើម្បីថ្លែងទៅកាន់ពួកនយោបា
ស់មានសមត្ថភាពនៅក្រោមការចរចាដែលដឹកនាំដោយប្រធានាធិបតី Donald Trump ដើម្បីធ្វើឲ្យមានសន្ធិសញ្ញាសន្តិភាពជាប្រវត្តិសាស្ត្រនេះលោក Abbas បានបញ្ចប់ឲ្យងាកទៅចាប់ដៃប្រធានាធិបតី Trump លោក Abbas បាននិយាយជាភាសាអង់គ្លេសថាឥឡូវនេះលោកប្រធានាធិបតីអាមេរិកនៅជាមួយខ្ញុំយើងមានក្តីសង្ឃឹមរដ្ឋាភិបាលសហរដ្ឋអាមេរិកបានទទួលប្លង់ដើម្បីដាក់ដេញថ្លៃស្ថាបនារបងនៅតាមបណ្ដោយព្រំដែនរបស់អាមេរិកជាមួយប្រទេសមិចស៊ិកនេះតាមឯកសារកុងត្រានៅសប្ដាហ៍នេះក្រសួងកយនឹងការពារព្រំដែនសហរដ្ឋអាមេរិកកាលពីពេលមុនបានបដិសេធពំប្រំធ្វើអត្ថាធិប្បាយថាតើមានក្រុមហ៊ុនប៉ុន្មានបានដាក់ពាក្យធ្វើរបងដែលមានពេលកំណត់នៅដើមមេខែមេសាក្រសួងនោះមិនបានផ្ដល់ចំនួនជាក់លាក់របស់ក្រុមហ៊ុនដែលបានដាក់ពាក្យដេញការស្ថាបនារបងនៅតាមព្រំដែនទេលោក Chen Egeland មេដឹកនាំក្រុមប្រឹក្សាជនភៀសខ្លួនប្រទេសន័រវេសបាននិយាយថាលោកមានការរំធិតចិត្តអំពីអ្វីដែលហៅថាភាពអត់ឃ្លានដែលកើតឡើងដោយមនុស្សនៅក្នុងប្រទេសយេម៉ែនបន្ទាប់ពីបានចំណាយពេលដើម្បីនិយាយជាមួយមនុស្សដែលរស់នៅទីនោះលោកបាននិយាយថាពិភពលោកកំពុងធ្វើឲ្យបរិសុទ្ធស្ត្រីនិងកុមារចំនួន7លាននាក់ធ្លាក់ចូលទៅក្នុងភាពអត់ឃ្លានដែលមិនធ្លាប់មានកាលពីពេលមុនវាមិនមែនជាកំហុសនៃការរាំងស្ងួតទេមហន្តរាយដែលអាចរារាំងបាននេះបានត្រូវបង្កើតឡើងដោយសារមនុស្សខ្ញុំសុខាប្រធានគណៈបកសង្គ្រោះជាតិកំពុងស្ថិតនៅក្នុងរដ្ឋធានី Washington ដើម្បីជួបជុំជាមួយនឹងមន្ត្រីសំខាន់ៗរបស់សហរដ្ឋអាមេរិកនិងអ្នកតាក់តែងច្បាប់ក៏ដូចជាស្ថាប័នស្រាវជ្រាវគោលនយោបាយលោកបានផ្ដល់បទសម្ភាសន៍ដល់លោកម៉ែនគឹមសេងនៃ VOA អំពីបេសកកម្មនៅរដ្ឋធានី Washington និងនៅតាមរដ្ឋនានាដែលលោកជួបជាមួយនឹងអ្នកគាំទ្រសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍នេះដូចតទៅបាទសូមជម្រាបសួរអឺអាដាមកំសកាបាទបាទជម្រាបសួរបាទសូមអរគុណណាស់ដែលអញ្ជើញមករដ្ឋធានី Washington ហើយឆ្លៀតពេលផ្ដល់បទសម្ភាសន៍ដល់ VOA មុននេះបន្តិចលោកបានជួបជាមួយនឹងខាងវិជ្ជមណ្ឌលស្រាវជ្រាវគោលនយោបាយនិងយុទ្ធសាស្ត្រអន្តរជាតិហ្នឹងតើបានលើកអំពីបញ្ហាអ្វីខ្លះដែរជម្រាបទៅដល់ខាងនេះហ្នឹងបាទបញ្ហាសំខាន់ដែលយើងចង់ឲ្យគេធ្វើការចាប់អារម្មណ៍ពីរឿងស្ថានភាពនយោបាយប្រទេសកម្ពុជាបច្ចុប្បន្ននិងទី2ពាក់ព័ន្ធនឹងការបោះឆ្នោតដ៏មានសារៈសំខាន់នៅពេលខាងមុខនេះគឺបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅឆ្នាំក្រោយទៀតខ្ញុំដឹងតាមម្សិលមិញបានជួបជាមួយនឹងខាងក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកហើយក៏មានការជួបជាមួយនឹងខាងសភាខាងអីជាច្រើនតទៅទៀតតើការជួបនៅជាមួយក្រសួងការបរទេសបានលើកបញ្ហាដូចនឹងដែរឬក៏មានបញ្ហាអ្វីថែមទៀតហើយអាចបញ្ជាក់ពីលទ្ធផលយ៉ាងម៉េចដែរជាបញ្ហាជាទូទៅគឺយើងទាញការចាប់អារម្មណ៍ពីសហគមន៍អន្តរជាតិជាពិសេសសហរដ្ឋអាមេរិកជំវិញស្ថានភាពនយោបាយនិងការបោះឆ្នោតប៉ុន្តែជាជាក់លាក់ក៏យើងបង្ហាញពីចំហរបស់គណៈបក្សសង្គ្រោះជាតិនៅពេលដែលខ្លួនដឹកនាំប្រទេសហ្នឹងយើងនៅកាន់នៅគោលចំហរមួយដែលយើងរក្សានៅមិត្តភាពចំណងមិត្តភាពសហប្រមត្តការ
នៅឲ្យមានតលយភាពនៅក្នុងតំបន់ក៏ដូចជាក្នុងសហគមន៍អន្តរជាតិចាសសម្រាប់ការបោះឆ្នោតនេះតើចង់ឲ្យដូចថាសហរដ្ឋអាមេរិកហ្នឹងជួយទៅលើផ្នែកណាដែរបាទអ្វីដែលយើងត្រូវការគឺថាចង់ឲ្យតាមដានមើលមិនមែនតាំងថ្ងៃបោះឆ្នោតទេគឺទាំងមុខបរិយាកាសមុនបោះឆ្នោតថ្ងៃបោះឆ្នោតនិងក្រោយបោះឆ្នោតមុនបោះឆ្នោតនេះគឺជាពិសេសពាក់ព័ន្ធនឹងស្ថានភាពគម្រាមកំហែងនានាដែលកំពុងកើតមានហ្នឹង ហើយក៏ថ្ងៃបោះឆ្នោតនោះគឺភ្នាក់អ្នកសង្កេតការហើយក្រោយបោះឆ្នោតនៅពេលដែលមានការលទ្ធផលបោះឆ្នោតនោះបាទហើយខាងពីគីដែលលោកជួបនោះគេបានឆ្លើយតបយ៉ាងម៉េចដែរតើបញ្ជូនអ្នកសង្កេតការឬយ៉ាងម៉េចដែរខាងពីគីសហរដ្ឋអាមេរិកគេថាគេបានតាមដានគេយកចិត្តទុកដាក់ហើយគេនឹងមានភ្នាក់ងារបកគេឬក៏មានគណៈគេដើម្បីចុះទៅធ្វើការសង្កេតការមិនមែនត្រឹមសង្កេតការទេគឺយើងពុំពិចារណាដើម្បី អរគុណគេពងកឹកពីរឿងការបញ្ជូនអ្នកទៅតាមដានពីការវាយតម្លៃអំពីបរិយាកាសនយោបាយទូទៅមុនបោះឆ្នោតនិងពេលបោះឆ្នោតនិងក្រោយបោះឆ្នោតទៀតមុននេះតិចលោកនិយាយអំពីការគម្រាមកំហែងជាការពិតគឺមានការគម្រាមកំហែងជាផ្លូវការផងមានការលើកឡើងតាម Facebook ផងពីថាបើសិនជាគណៈបកកណ្ដាលអំណាចចាញ់ឆ្នោតនឹងអាចនឹងមានសង្គ្រាមហើយខ្ញុំបានដឹងថា លោកបានលើកឡើងច្រើនដែរអំពីដែលថាมันមានសង្គ្រាមតែមានសន្តិភាពហើយនឹងប្រើពាក្យមួយដែលកម្រឿនគឺការផ្លាស់ប្ដូរប្រកបដោយវិជ្ជមានតើបើសិនជាក្នុងករណីមានសង្គ្រាមតើគណៈបកសង្គ្រោះជាតិអាចនឹងប្រើវិធីណាដើម្បីទប់ស្កាត់មិនឲ្យកើតឡើងបានទ្រង់ទ្រាយធំឬក៏យ៉ាងម៉េចបាទវិធីទី1ដែលខ្ញុំមានការជឿទុកចិត្តឬថងសហគមន៍អន្តរជាតិគេដឹងពីរឿងការគម្រាមហ្នឹងហើយគេព្រួយបារម្ភគេសម្ដែង ពីការកង្វល់ការព្រួយបារម្ភថាបើមានការចាញ់ឆ្នោតមានសង្គ្រាមអីសហគមន៍អន្តរជាតិគេនឹងតាមដានមើលរឿងហ្នឹងហើយគេសុំលើកទឹកចិត្តឲ្យប្រជាប្រដ្ឋខ្មែរគឺមិននៅឯកោទេគេតាមដានមើលរឿងហ្នឹងទី1ទី2សម្រាប់ខ្លួនយើងផ្ទាល់គឺគណៈបកសង្គ្រោះជាតិមានគោលនយោបាយគឺយើងដោះស្រាយបញ្ហាដោយអហិង្សាដោះស្រាយបញ្ហាដោយសន្តិវិធីគឺយើងមិនយកកម្លាំងបាយកម្លាំងអាវុធ មកដោះស្រាយបញ្ហាទេដូចហើយប្រជាពលរដ្ឋលោកជ្រាបហើយគណៈបកសង្គ្រោះជាតិមិនមែនជាពួកអ្នកចម្បាំងមិនមែនជាពួកអ្នកកាន់អាវុធដើម្បីបាញ់បោះអីទេគឺយើងដឹងហើយចរិតរបស់អ្នកដឹកនាំគណៈបកសង្គ្រោះជាតិគឺដោះស្រាយបញ្ហាដោយសន្តិវិធីហើយទី2គឺយើងអត់យកខ្មែរណាទិសត្រូវគោលនយោបាយយើងគឺមិនគុំគួនសងសឹកខ្មែរដូច្នេះហើយគ្មានអីដែលត្រូវមានសង្គ្រាមជាដាច់ខាតបាទមកចំណុចមួយទៀតដែល សង្កេតឃើញនឹងគឺអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិឬក៏មិនមែនតែជាសមាជិកគឺគាត់មានការធុញទ្រាន់ជាមួយនឹងការគ្រប់គ្រងរបស់គណៈបកកណ្ដាលនេះជាង 30 ឆ្នាំនោះដូច្នេះតើបើសិនជាក្នុងករណីឈ្នះតើហើយគាត់មានការចង់ទៅសងសឹកអីនឹងតើគណៈបកសង្គ្រោះជាតិអាចគ្រប់គ្រងគាត់បានទេមិនអោយទៅធ្វើសកម្មភាពអស់នោះបានទេយើងគិតថាអ្វីក៏ដោយឲ្យតែសង្គមរៀបចំសង្គមឲ្យមានយុត្តិធម៌សំខាន់គណៈបកសង្គ្រោះជាតិមានគោលដៅ គឺថាយើងរៀបចំសង្គមឲ្យមានយុត្តិធម៌ការណាមានយុត្តិធម៌ឲ្យមនុស្សអស់ចិត្តបាទមនុស្សអត់មានឈឺចាប់មនុស្សត្រូវការដោះស្រាយបញ្ហាដោយសន្តិវិធីគ្មានអ្នកណាចង់សងសឹកអ្នកណាគ្មានអ្នកណាចង់មានអំពើហិង្សាគ្មានអ្នកណាចង់បង្ហូរឈាមទេឲ្យតែយើងរកយុត្តិធម៌ជូនទាំងអស់គ្នាបានខ្ញុំជឿថាគេនឹងស្ងប់ចិត្តមានគេមានសន្តិភាពផ្លូវចិត្តបាទ លោកអញ្ជើញមកសហរដ្ឋអាមេរិកនេះចាំពេលដែលប្រមាណថ្ងៃម្ដងមួយខែទៀតផងនឹងរៀបចំការបោះឆ្នោតការពិតថ្ងៃនេះគឺមួយខែតែម្ដងនឹងរៀបចំការបោះឆ្នោតឃុំសង្កាត់តើលោកចង់បានការគ្រប់គ្រងប្រភេទណាខ្លះពីអ្នកដែលគ្រប់គ្រងនៅសហរដ្ឋអាមេរិកនេះបាទបងប្អូនខ្មែរនៅសហរដ្ឋអាមេរិកបងប្អូនជម្រាបស្វាគមន៍គាត់គ្រប់គ្រងគណៈបកសង្គ្រោះជាតិយ៉ាងគឺភាគច្រើនលើសលប់នៅតាមរដ្ឋទៅក្រុងនានាដូច្នេះហើ
ban bang han chun kwat ti 2 kwat kontro neu mathyobai samrap chou ruom khong damnar ka bos chnaot ni hai ti 3 kwat ning aach mien latthiphiep tuh 3 kwat man aach tau bos chnaot ban ka doy kwat man aach tau bos chnaot ban neak khlas man ban chou chmuoh neak khlas ko pabak tau chou hai pe bos tiet ancheng bat samreing chnaot kwat mneak men pantae kwat mien bong phoeng kwat neak khlas tha mien 10 neak khlas mien dol 50 ro che kwat ning tu rasap tau prab bong phoeng kwat
quạt ọt bạt bạt sầm lấy quạt mũi bàn bàn đóc rước bàn tập phơi sám hà chẳng tới năng hai đại chiều vậy đại dương trọng bán hơi bằng phổ để nấu xả rọ bảy nít quạt bàn để chống chúa nó quạt hạ quạt bàn nhà chết quạt nâng tu sắp rập bằng phổ quạt đầm bảy bọt cho ơi cái nắp sang phơi chiết bà lâu chơi một xả rọ đầm bảy lưng nít không niềm chiết bờ thiên thay rồi bọt cái nắp sang phơi chiết không cái nắp bên đây lâu bờ thiên sầm đằng xí lâu bàn đã thôi được hàng cá đầm bảy mình ở miền bảy hai chụp cái nắp chẳng ta cầm rắn để cá quan tro chụp phu tu sắp cách bàn lâu nâng lấy trán đôi bên đây lúc sầm đằng xí mới chiết bờ thiên này mà chúng tôi được biết trong miền cả nhà báo cứ trong lương sâu kể thả bị chia bờ rót khla cứ on tập bồn chặt nâng cái nắp sông rồi chiết còn bờ rắm rừng đi rừng núi sập thực trong máu cứ lấy na có miền cả quan tro giang tràn sự thực sự thoát là hốt đó nè chắc khla để còn thôn tròn cả lòng mà hỏi hay còn không to su tăng phải du hỏi có còn mà chụp trong xa chỉ thay mình lòng tiết còn mình chết ha còn miền sông khâm xa chỉ thay mình lòng tiết ha nâng miền cả là đổ trong ឆ្នាំ2017 2018 នេះទេចេះកំណើននៃការគ្រប់គ្រងគឺកើតប៉ុន្តែមិត្តភាពរវាងលោកជាមួយនឹងលោកសំដងស៊ីគឺនៅតដែលឬក៏យ៉ាងមិនដែរបាទយើងមានគោលដៅដូចគ្នាមានឧត្តមគតិសម្រាប់ប្រទេសជាតិនិងប្រជាពលរដ្ឋដូចគ្នាដូច្នេះយើងគ្មានអីដែលខុសគ្នាបាទបែបផ្លែកគ្នាទេគឺថាគោលដៅរបស់យើងគឺដូចគ្នាបាទហើយបន្ទាប់ពីជួបប្រជុំនៅខាងវិទ្យាស្ថានស្រាវជ្រាវគោលនយោបាយនិងយុទ្ធសាស្ត្រអន្តរជាតិតើលោកមានកម្រងជួបនៅខាងណាទៀតនៅរដ្ឋធានី Washington ដែលមានរយៈពេលខ្លីនោះមកក្រៅពីម្សិលមិញនេះថ្ងៃទី2នេះយើងខ្ញុំមួយថ្ងៃគត់គឺកម្មវិធីជួបនៅក្រសួងការបរទេសដែលមិនធ្លាប់មានទេពីដើមយើងមកជួបក្រសួងការបរទេសយើងជួបណាម្នាក់អញ្ចឹងមកលើកនេះជួបគ្រប់ផ្នែកទាំងអស់ទាំងអ្នកដែលកាន់ការចាស់នៅក្នុងក្រសួងការបរទេសទាំងអ្នកដែលមកកាន់ការថ្មីក្នុងរដ្ឋបាលរបស់លោកដូណាល់ត្រាំនេះទៀតគឺថាអ្នកថ្មីក៏យើងបានជួបទៀតដូច្នេះនេះជាការងារមួយដែលសំខាន់ណាស់ដែលយើងខ្ញុំគិតថាគេបានយល់ពីយើងនៅក្នុងក្រៅប្រទេសគឺយើងចំណាយពេលមួយថ្ងៃប្រសិនវិញហើយថ្ងៃនេះគឺយើងក្រៅពីជួបនៅមណ្ឌលយុទ្ធសាស្ត្រនយោបាយអន្តរជាតិនេះគឺយើងខ្ញុំនឹងជួបខាងរដ្ឋសភាខាងសភាគឺមានខាងព្រឹទ្ធសភាខាងរដ្ឋសភាហើយជាពិសេសគឺក្រមដែលសភាដែលជាក្រមការងារនៃសម្រាប់ប្រទេសកម្ពុជាហើយក៏យើងនឹងជួបអ្នកយុទ្ធសាស្ត្រឬក៏អ្នកដែលសំខាន់ខ្លះទៀតដែលនឹងធ្វើការពាក់ព័ន្ធលើខាងផ្នែកការពិជាតិបាទបាទអញ្ចឹងការបោះឆ្នោតនៅមួយខែខាងមុខទីនេះតើគណៈបកសង្គ្រោះជាតិសង្ឃឹមថានឹងទទួលបានជោគជ័យប្រមាណ200ដែរបាទយើងគិតពីការមតិរបស់ប្រជាពលរដ្ឋណាជាទូទៅយើងឃើញថាប្រជាពលរដ្ឋភាគច្រើនលើសលប់គឺសម្ដែងការគាំទ្រគណៈបកសង្គ្រោះជាតិដែរយើងដឹងថានៅក្នុងរដ្ឋសភាយើងសម្លេងភាគតិចមែនប៉ុន្តែយើងនៅក្រៅរដ្ឋសភាអ្នកណាក៏ដឹងដែរទៅទីណាក៏ឃើញថាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិសម្លេងភាគច្រើនដែរបាទជាភាគច្រើនមានន័យថាលើសពី 50% បូក1ហើយបាទបញ្ហាអ្វីទៅដែលធ្វើឲ្យប្រជាពលរដ្ឋគាត់ងាកមកគ្រប់គ្រងគណៈបកសង្គ្រោះជាតិវិញហ្នឹងទី1គាត់មើលឃើញថាក្នុងការដឹកនាំកន្លងមកប្រជាពលរដ្ឋធុញទ្រាន់ត្រូវការមានការផ្លាស់ប្ដូរប្រជាពលរដ្ឋខ្លួនគាត់ក៏សម្រេចចិត្តថាត្រូវមានការផ្លាស់ប្ដូរហើយការផ្លាស់ប្ដូរនឹងគឺគូប្រកួតដែលអាចប្ដូរបានគឺមានតែគណៈបកសង្គ្រោះជាតិទេគណៈបកនយោបាយមានច្រើនប៉ុន្តែវាមិនអាចមានកម្លាំងប្រហាក់ប្រហែលគ្នាដែលអាចប្រកួតអាចមានការផ្លាស់ប្ដូរបានអញ្ចឹងហើយគាត់ជំរឿនរបស់គាត់គឺគណៈបកសង្គ្រោះជាតិហ្នឹងចុះបញ្ហាដូចជាការដឹកនៅក្នុងសង្គមដូចជាអយុត្តិធម៌សង្គមហ្នឹងតើវាអាចជាកត្តាមួយជួយជំរុញឲ្យមានការជំរុញចង់ផ្លាស់ប្ដូរហ្នឹងទេបាទបាទប្រជាពលរដ្ឋគាត់បានប្រាប់ខ្ញុំថាទោះបីគេខំបង្ហាញថាអភិវឌ្ឍក៏ដោយសន្តិភាពបណ្ណាក៏ដោយប៉ុន្តែភាពអយុត្តិធម៌ដែលនៅលើវាខ្មែរថានៅលើគោកឃើញនឹងភ្នែកវាច្រើនហួសហេតុពេកដែលធ្វើឲ្យគាត់ឈឺចាប់ចង្កល់អ្នកខ្លះឈឺចាប់ផ្ទាល់អ្នកខ្លះឈឺចាប់ជំនួសអ្នកដទៃទៀតវាឃើញហួសហេតុពេកហើយអត់មានការកែប្រែសោះភាពអយុត្តិធម៌ទាំងអស់ហ្នឹងនឹងហើយជាចំណុចដែលធ្វើឲ្យប្រជាប្រដ្ឋចង់ឲ្យមានការផ្លាស់ប្ដូរហើយលើកពីនោះទៀតបញ្ហាជីវភាពរបស់គាត់បញ្ហាការងារកូនចៅគាត់ដែលត្រូវមានការលំបាកបាទសូមអរគុណលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលបានជ្រៀតពេលមករដ្ឋធានី Washington នេះប្រាប់បទសម្ភាសន៍ដល់ VOA សូមជម្រាបលាបាទអរគុណជម្រាបលាលោកអ្នកនាងទើបបានស្ដាប់បទសម្ភាសន៍រវាងលោកម៉ែនគឹមសេងនៃ VOA ជាមួយលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិអំពីបេសកកម្មរបស់លោកនៅរដ្ឋធានី Washington និងនៅតាមបណ្ដារដ្ឋនានាដែលលោកជួបជាមួយនឹងអ្នកគាំទ្រលោកអ្នកនាងអាចស្ដាប់បទសម្ភាសន៍នេះឡើងវិញបានដោយចូលទៅកាន់គេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com
តទៅនេះជាបទពិចារណកថាដែលឆ្លប់បញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងខណៈនៅក្នុងប្រទេសឥណ្ឌូនេស៊ីដែលជាប្រទេសគោលដៅមួយក្នុងចំណោមប្រទេសផ្សេងទៀតនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដែលលោកអនុប្រធានាធិបតីម៉ៃក់ផែនបានធ្វើទស្សនកិច្ចនាពេលថ្មីៗនេះលោកអនុប្រធានាធិបតីរូបនេះបានធ្វើទស្សនកិច្ចនៅលេខាធិការដ្ឋានរបស់សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ាននិងបានជួបពិភាក្សាជាមួយអគ្គលេខាធិការអាស៊ានលោកលេលឿងមីងដោយថ្លែងនៅចំពោះមុខលេខាធិការដ្ឋានអាស៊ានលោកអនុប្រធានាធិបតី Mike Pence បានអបអរចំពោះខួបទី50ឆ្នាំនៃការបង្កើតសមាគមមួយនេះលោកក៏បានបញ្ជាក់ពីកិច្ចសហប្រតិបត្តិការយូរអង្វែងរវាងអាស៊ាននិងសហរដ្ឋអាមេរិកហើយនឹងសារៈសំខាន់នៃកិច្ចសហប្រតិបត្តិការនេះផងដែរលោកបានថ្លែងក្នុងសម្ដីដើមថាឆ្នាំនេះក៏ជាខួបទី40ឆ្នាំនៃទំនាក់ទំនងការទូតរវាងសហរដ្ឋអាមេរិកនិងអាស៊ានផងដែរទំនាក់ទំនងរបស់យើងបានផ្ដល់អត្ថប្រយោជន៍ទៅដល់ទាំងអាស៊ាននិងទាំងសហរដ្ឋអាមេរិកក្នុងនោះរួមមានផ្នែកការទូតសេដ្ឋកិច្ចព្រមទាំងលើការមានជំហររួមគ្នាពាក់ព័ន្ធនឹងសន្តិសុខជាតិផងដែរលោកបានថ្លែងបន្ថែមទៀតថានៅក្រោមរដ្ឋបាលដឹកនាំដោយលោកប្រធានាធិបតី Trump សហរដ្ឋអាមេរិកបានចាត់វិធានការរួចជាស្រេចដើម្បីពង្រឹងភាពជាដៃគូរបស់យើងជាមួយអាស៊ាននិងធ្វើឲ្យមិត្តភាពរបស់យើងកាន់តែស៊ីជម្រៅជាងនេះលោកអនុប្រធានាធិបតី Mike Pence បានថ្លែងបន្តទៀតថាដើម្បីឆ្លុះបញ្ចាំងពីការឲ្យតម្លៃដ៏ខ្ពស់របស់រដ្ឋបាលលោក Trump ទៅលើទំនាក់ទំនងរបស់យើងជាមួយអាស៊ាននិងតំបន់ Pacific ទាំងមូលលោកប្រធានាធិបតី Donald Trump នឹងចូលរួមក្នុងកិច្ចប្រជុំកំពូលសហរដ្ឋអាមេរិកអាស៊ាននៅក្នុងខែវិច្ឆិកានិងកិច្ចប្រជុំកំពូលអាស៊ីខាងកើតនៅក្នុងប្រទេសហ្វីលីពីនព្រមទាំងចូលរួមក្នុងកិច្ចប្រជុំកំពូលរបស់កិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ី Pacificហើយកថាអេប៉ិចនៅក្នុងប្រទេសវៀតណាមផងដែរលោកផែនមានប្រសាសន៍ទៀតថាតាមរយៈការពង្រឹងទំនាក់ទំនងសេដ្ឋកិច្ចរបស់យើងសហរដ្ឋអាមេរិកនិងប្រទេសជាសមាជិកអាស៊ានអាចបង្កើតការងារវិបុលភាពនិងភាពរីកចម្រើនតាមរយៈវិធីសាស្ត្រថ្មីៗដែលមិនធ្លាប់មានពីមុនមកដែលក្នុងនោះក្រុមហ៊ុនអាមេរិកបោះទុនវិនិយោគនៅអាស៊ាននិងនៅក្នុងបណ្ដាប្រទេសជាសមាជិកអាស៊ានច្រើនជាងនៅក្នុងប្រទេសផ្សេងៗទៀតនៅក្នុងទ្វីបអាស៊ីក្នុងចំនួនទឹកប្រាក់ 274,000 ដុល្លារទឹកប្រាក់នេះច្រើនជាងការបូកបញ្ចូលគ្នារវាងវិនិយោគទុនរបស់យើងនៅក្នុងប្រទេសចិនឥណ្ឌានិងប្រទេសជប៉ុនទៅទៀតលោកបានថ្លែងទៀតថាដើម្បីការពារវិបុលភាពនិងដើម្បីធានាឲ្យការរីកចម្រើនរបស់យើងមានជាបន្តទៀតសហរដ្ឋអាមេរិកនឹងបង្កើនកិច្ចសហប្រតិបត្តិការរបស់ខ្លួនជាមួយអាស៊ានឲ្យបានទ្វេដងពាក់ព័ន្ធនឹងបញ្ហាសន្តិសុខជាតិលោកអនុប្រធានាធិបតី Mike Pence បានថ្លែងទៀតថាយើងនឹងបន្តធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងអាស៊ានដើម្បីជំរុញឲ្យមានសន្តិភាពនិងស្ថិរភាពនៅសមុទ្រចិនខាងត្បូងតាមរយៈការអនុវត្តច្បាប់ជាមូលដ្ឋានការធានាឲ្យមានភាពស្របច្បាប់គ្មានការរារាំងដល់ចរាចរណ៍ពាណិជ្ជកម្មនិងលើកទឹកចិត្តឲ្យមានដំណោះស្រាយជម្លោះនានាតាមរយៈការទូតនិងដោយសន្តិវិធីនៅចុងបញ្ចប់លោកអនុប្រធានាធិបតី Mike Pence បានថ្លែងថារយៈពេល40ឆ្នាំកន្លងមកនេះសហរដ្ឋអាមេរិកបានធ្វើការប្រកៀកស្មាគ្នាជាមួយអាស៊ានដើម្បីបង្កើនសន្តិភាពនិងវិបុលភាពនៅទូទាំងតំបន់ដែនទឹកនិងដីគោករបស់យើងយើងនឹងរួមគ្នាកសាងមូលដ្ឋានដ៏រឹងមាំរបស់យើងដើម្បីសម្រេចឲ្យបានគោលដៅច្រើនជាងនេះបន្ថែមទៀតក្នុងរយៈពេល50ឆ្នាំទៅមុខទៀតលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងអនុណេនីងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗហើយនឹងកម្មវិធី Hello VOA ប្រចាំខែស្ដីពីអាស៊ានក្រោមប្រធានបទការផ្លាស់ប្ដូរគោលនយោបាយអាមេរិកចំពោះតំបន់អាស៊ានដែលមានលោកឈៀងវណ្ណរិទ្ធអ្នកស្រាវជ្រាវនៃវិទ្យាស្ថានសិក្សាពីអាស៊ីអាគ្នេយ៍ហៅថា ISIF Yusuf Ishak ជាវាគ្មិនតទៅទៀតនេះលោកជឹងពូជីននឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ជាសូមអញ្ជើញលោកពូជីនអរគុណលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិករ៉េចធីលសនបានចុចចាំប្រទេសចិននៅក្នុងវិធីដោះស្រាយថ្មីរបស់រដ្ឋបាលលោកប្រធានាធិបតីដូណាល់ត្រាំឲ្យដាក់ការគាបសង្កត់ប្រទេសកូរ៉េខាងជើងឲ្យបញ្ឈប់កម្មវិធីនុយក្លេអ៊ែរបង្កហេតុនឹងការសាកល្បងកំជួយមីស៊ីល
លោករដ្ឋមន្ត្រីការបរទេសអាមេរិកាំងធីលីសុនបានមានប្រសាសន៍ថាចិនមានឥទ្ធិពលមានព្រំដែនទៅលើរបបកូរ៉េខាងជើងឬចិនមានឆន្ទៈមានកម្រិតដើម្បីប្រើប្រាស់ឥទ្ធិពលរបស់ខ្លួននៅពេលដែលលោកប្រធានាធិបតីដូណាល់ត្រាំបានបញ្ជាឲ្យសាររើពិនិត្យមើលគោលនយោបាយឡើងវិញស្ដីពីប្រទេសកូរ៉េខាងជើងភ្លាមៗបន្ទាប់ពីលោកចូលកាន់តំណែងជាប្រធានាធិបតី សភាសហរដ្ឋអាមេរិកបានធ្វើការដាស់តឿនប្រធានាធិបតីអាមេរិកាំងដូណាល់ត្រាំសប្តាហ៍នេះថាក្នុងឋានៈជានាយអគ្គសេនាធិការលោកមានកាតព្វកិច្ចខាងផ្លូវច្បាប់ដើម្បីធ្វើការជាមួយសមាជិកសភានៅពេលដែលពាក់ព័ន្ធនឹងការបញ្ជូនកងទ័ពទៅកាន់កន្លែងគ្រោះថ្នាក់សារនេះមានជាច្រើនលើកមកហើយនៅក្នុងថវិកាសហព័ន្ធចំនួន1លានដុល្លារ ដែលកំពុងបញ្ជូនទៅកាន់តុករបស់ប្រធានាធិបតីដើម្បីផ្ដល់ថវិកាដល់រដ្ឋាភិបាលរហូតដល់ខែកញ្ញាឯកសារដែលមានកម្រាស់1600ទំព័ររួមមានការបង្កើនការចំណាយលើវិស័យការពារប្រទេសក៏ប៉ុន្តែបានទុកប្រាក់2500លានដុល្លាររហូតតរតែប្រធានាធិបតីធ្វើផែនការលម្អិតដើម្បីផ្ដួលពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមជាមុនសិន នាវាមួយទឹកមួយគ្រឿងរបស់ប្រទេសអ៊ីរ៉ង់បានធ្វើការប៉ុនប៉ងបាញ់កំជួយមីស៊ីលមិនបានទទួលជោគជ័យនៅច្រកសមុទ្រហូមុសនេះតាមការបញ្ជាក់របស់មន្ត្រីយោធាសហរដ្ឋអាមេរិកប្រាប់ VOA កាលពីថ្ងៃពុធមន្ត្រីយោធាអាមេរិកាំងរូបនោះនិយាយថានាវាមួយទឹកប្រភេទយូណូបានប៉ុនប៉ងបាញ់បង្ហោះកំជួយមីស៊ីលកាលពីព្រឹកថ្ងៃអង្គារ នៅពេលដែលរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនកំពុងទីរីពិចារណាពីយុទ្ធសាស្ត្រថ្មីដើម្បីប្រយុទ្ធប្រឆាំងពួកជ្រុលនិយមនិងជនសកម្មប្រយុទ្ធនៅក្នុងប្រទេសអាហ្គានីស្ថានរដ្ឋាភិបាលអាហ្គានីស្ថាននិយាយថាខ្លួននឹងដាក់បញ្ចូលការគាំទ្រផែនការសន្តិសុខក្រុងកាប៊ុលដែលមានគោលបំណងធ្វើឲ្យប្រសើរឡើងនៅកងកម្លាំងសន្តិសុខអាហ្គានីស្ថានរដ្ឋាភិបាលប្រទេសសូម៉ាលីបានប្រកាសដឹងថាខ្លួនបានចាប់ផ្ដើមស៊ើបអ
ូវបានពួកអង្គរៈរបស់មន្ត្រីផ្សេងទៀតបាញ់សម្លាប់លោកទីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com